នគរបាលស្រុកពញាឮឃាត់ខ្លួនយុវជនម្នាក់ដោះហូតបានគ្រឿងញៀន5កញ្ចប់តូចបាទនេះហើយជាចំណុចដែលវាហើយខ្ជិលរ៉ូស៊ីចង់មានលឿនបាទតែខ្ជិលរ៉ូស៊ីចង់មានលឿនមានលឿនគឺមានបញ្ហាកើតឡើងបាទកម្លាំងសមត្ថកិច្ចជំនាញនៃអធិការដ្ឋាននគរបាលស្រុកពញាឮបាទនៅប្រកថ្ងៃទី6ខែសីហាឆ្នាំ2018បានស្រាវជ្រាវឈានទៅដល់ការឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធករណីជួញដូរគ្រឿងញៀនខុសច្បាប់តែជួញដូរគ្រឿងញៀនគឺខុសច្បាប់ហើយបាទព្រោះគ្រឿងញៀនហ្នឹងមិនដែលត្រូវច្បាប់ពីអង្គការទេបាទតាមរបាយការណ៍របស់សមាគមបានឲ្យដឹងថាជនសង្ស័យមានឈ្មោះហៀងចន្ទថាហៅតឿភេទប្រុសអាយុ21ឆ្នាំជនជាតិខ្មែរមុខរបរកម្មករបាទមានទីលំនៅភូមិហុងថ្នោតឃុំឈៀនឡើងស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងសមាគមជំនាញបានគាត់ខ្លួនជនសង្ស័យខាងលើកាលពីព្រឹកថ្ងៃទី6សីហាឆ្នាំ2018នៅចំណុចបរិវេណវត្តព្រះវិហារសំណរភូមិអំពិលដាំទឹកឃុំវិហារលួងស្រុកពញាឮខេត្តកណ្ដាលក្រោយឃាត់ខ្លួនសមាជិកបានដកហូតវត្ថុតាងជាគ្រឿងញៀនមានមេតង់វីតាមីនម៉ាតកោចំនួន5កញ្ចប់តូចសរុបចំនួន 0.80 ក្រាមនិងទូរស័ព្ទដៃម៉ាកប៉ូចំនួន1គ្រឿងក្រោយឃាត់ខ្លួនសមាជិកបានធ្វើតេស្តទឹកនោមនិងមានផ្ទុកសារធាតុញៀននៅក្នុងខ្លួននៅចំពោះមុខសមាជិកជនសង្ស័យសារធាតុថារូបគេបានទិញគ្រឿងញៀននៅម្ដុំពូចន្ទង់យកមកលក់បន្តក្នុងតម្លៃកន្លះហ៊ុនតម្លៃ 50,000 រៀលបាទនិងមួយកញ្ចប់តូចតម្លៃ 40,000 រៀលបាទអញ្ចឹងក្នុងនោះតាមញៀនគេមានថ្លង់ជាហ៊ុនជាជីរបស់គេចា៎បាទប៉ុន្តែអ្នកប្រើប្រាស់ទៅដល់កោមានគិតជីឡើងតម្លឹងណាបាទប្រហែលតម្លឹងមកទិញបច្ចុប្បន្នសមាគមជំនាញកំពុងកសាងសំណុំរឿងដើម្បីបញ្ជូនជនសង្ស័យទៅតុលាការចាត់ការតាមនីតិវិធី